ពុតម្នាក់ម្នាក់ត្រូវបានបើកកកាយម្ដងទៀតស្រណោះតែកូនទាំង3ទេអ្នកមេម៉ាយកូន3ដេតម៉ាលីណាបានចេញសារទាំងទឹកភ្នែកផ្ញើជូនអតីតស្វាមីលោកឌួងឆៃច្បាស់ច្បាស់បែបនេះថាបងប្អូនជាទីគោរពរាប់អាននៅលើបណ្ដាញទំនាក់ទំនងសង្គមកំពុងតែផ្ទុះនៅការចាប់អារម្មណ៍សាជាថ្មីនៃរឿងជីវិតគ្រួសាររបស់អ្នកនាងដេតម៉ាលីណាជាមួយនឹងអតីតស្វាមីគឺលោកឌួងឆៃករណីនេះក្រោយពេលដែលមានរឿងរ៉ាវបានបង្ហាញស្ដែងតែម្ដងថាអ្នកនាងដេតម៉ាលីណាបានទៅរកកូនហើយនឹងមិនត្រឹមតែប៉ុណ្ណោះជួបជាមួយនឹងអតីតស្វាមីបានបង្កទៅជារឿងដែលធ្វើឲ្យមានការចាប់ផ្អើលពេញបណ្ដាញសង្គមអ្នកនាងដេតម៉ាលីណាបានលើកឡើងនៅរឿងរ៉ាវជាច្រើនពាក់ព័ន្ធដែលនាងឆ្លងកាត់ដែលមិនអាចទទួលយកបានពីព្រោះថារឿងរ៉ាវគ្រួសារមួយនេះកាន់តែវែងឆ្ងាយទៅវែងឆ្ងាយទៅពីមួយថ្ងៃទៅមួយថ្ងៃដោយសារតែរឿងកូនអ្វីដែលសំខាន់នោះស្របពេលដែលអ្នកនាងដេតម៉ាលីណាចង់អបក្រសោបនឹងក៏ដូចជាថែរសាកូនកូនទាំង3នាក់ហើយធ្វើដោយកាលពីមុននៅក្នុងថ្ងៃសៅរ៍ឬអាទិត្យស្វាមីអាចយកកូនទៅលេងបានធម្មតាប៉ុន្តែនៅពេលធម្មតានាងគឺជាអ្នកថែរសានៅក្នុងនាមជាមេបាយ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវរបស់លោកឌួងឆៃនិងភរិយាគឺជារឿងដែលវែងអន្លាយជាងគេដែលត្រូវបានអូបអន្លាយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដែលដោះស្រាយហាក់បីដូចជាមិនទាន់ចេញឬក៏មិនទាន់មានលទ្ធផល 100% នៅឡើយទេអ្នកនាងដេតម៉ាលីណាបានចេញសារទាំងទឹកភ្នែកនិងទាំងការឈឺចាប់ផ្ញើជូនអតីតស្វាមីលោកឌួងឆៃច្បាស់ច្បាស់ថាអ្នកក៏បានធ្វើឲ្យហាក់បីដូចជាសម្លាប់បេះដូងរបស់ខ្ញុំជាម្ដាយនិងកូនខ្ញុំបែបនេះ1ឆ្នាំ4ខែបំបែកកូនខ្ញុំតាំងពីអាយុ3ខួបនិងកូនដប់មួយទៀតឈឺគឺមិនប្រក្រតីបើមិនភ្លេចម្ដាយកើតអ្វីអាចនឹងជួយគាត់ឲ្យមកជួបខ្ញុំជាម្ដាយបើរស់នៅជាមួយនឹងឪពុកដកខូខើនិងមិនដឹងនិយាយប្រាប់កូនឲ្យស្អប់ខ្លាចឬក៏ខ្ញុំនឹងជាម្ដាយបែបនេះម្ដាយនឹងគឺកូនមិនអាចផ្ដាច់បានហើយខ្ញុំជឿទៅលើបនបាមគឺមានឆាប់ឆាប់លោកជាប្រភេទឪពុកហ្វិចយ៉ាងណាមិញគឺឲ្យពៀនប្រចាំឆ្នាំ2024ស្រឡាញ់កូនកូនតែតាមពិនគឺយកកូនមកដើម្បីធ្វើបាបផ្លូវចិត្តខ្ញុំជាម្ដាយពិតជាមិនថ្លៃថ្នូរនោះទេហើយខ្ញុំមិនដែលចេះប្រាអំពើហិង្សាមកលើកូនកូនរបស់ខ្ញុំដោយអ្នកធ្លាប់ធ្វើកន្លងមកទេហេតុអីគឺកូនខ្លាចខ្ញុំការលើកឡើងរបស់នាងដេតម៉ាលីណាបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលរឿងគ្រួសារមួយនេះគឺចាប់ផ្ដើមបន្តបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមសាជាថ្មីនៅពេលថ្មីថ្មីនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like